សូមគោរពជំរាបសួរដល់បងប្អូនប្រិមិត្តជួបរួមជាតិបាទក្នុងប្រទេសក៏ដូចជាក្រៅប្រទេសបាទទាំងអស់ដែលបានស្គាល់និងបានឃើញបាទវីដេអូខ្ញុំបាទស៊ីដេតតែងតែបង្ហោះបាទតកតងទៅនឹងវប្បធម៌រយធម៌ប្រាសាទបុរាណរបស់ដូនតាយើងបាទចែកជូនបងប្អូនប្រិមិត្តក្រន់និងទេសនាកំសាន្តដែលមិនបានមកឃើញផ្ទាល់ក៏បានឃើញតាមវីដេអូទោះបីថាវីដេអូមួយមួយមិនសូវមានអ្នកមើលមិនសូវមានគុណភាពបាទដោយសារយើងមិនសូវមានឧបករណ៍ទំនើបដូចគេអញ្ចឹងវីដេអូគុណភាពទៅតាមនឹងបាទអាណាមួយវីដេអូទាក់ទងប្រវត្តិសាស្ត្រសាស្ត្របុរាណវប្បធម៌អរិយធម៌មិនសូវជាមានអ្នកមើលដូចវីដេអូកំសាន្តកំប្លុកកំ្លែងទេបាទបងប្អូនវាសាមនុស្សឥឡូវគាត់ចូលចិត្តមើលអ្វីដែរសប្បាយសប្បាយអ្វីដែរមិនសូវសប្បាយគាត់មិនសូវមើលទេព្រោះមនុស្សឥឡូវច្រើនយើងហៅថា stress ច្រើនការងារច្រើនបាទ stress ច្រើនអញ្ចឹងទៅគាត់មើលអ្វីដែរសប្បាយសប្បាយទៅដើម្បីបំបត្តិនៅ stress របស់គាត់ហ្នឹងបាទការបាក់ចិត្តទុកសោករបស់គាត់ហ្នឹងទៅតាមនេតិកំសាន្តទៅតាមវីដេអូកំ្លុកកំ្លែងអញ្ចឹងណាបងប្អូនបាទតែថ្ងៃនេះខ្ញុំបាទថតប្រាសាទបាយ័នបាទប្រាសាទបាយ័នផ្នែកខាងជើងបាទផ្នែកខាងជើងនេះគឺជាកន្លែងមួយដ៏ទាក់ទាញមែនទែនបាទប្រាសាទបាយ័នអ្នកកទេសក៏តែងតែដាក់ភ្ញៀវដើរពីទិសខាងកើតក្តីពីទិសខាងត្បូងក្តីតែទីបញ្ចប់គឺច្រកខាងជើងហ្នឹងឯងបងប្អូនបាទដើម្បីដើរតម្រង់ទៅគោដៅបន្តបន្ទាប់ដូចជាលានជួលដំរីប្រាសាទបាពួនពីមានអាកាសរាជវាំងលិបគីងអីហ្នឹងទីលានដាច់កំឡុងអីយើងទិសដៅនៅច្រកខាងជើងនឹងហើយមួយទៀតអ្នកកទេសក៏នាំនៅច្រកខាងជើងហ្នឹងដោយសារអីដោយសារតែកន្លែងហ្នឹងគឺជាកន្លែងមួយដែលគេថាមិនគួរខកខានណាមិនថាភីវជាថាភីអន្តរជាតិបងប្អូនមើលវីដេអូខាងដើមដឹងហើយវាច្រើនកន្លែងហ្នឹងវាមានមលុបទៅចឹងទៅឆៃភីគាត់អាចអង្គុយចម្រាក់បានហើយគាត់អាចថតរូបមកកន្លែងហ្នឹងជាប្លង់ថតរូបដែរស្អាតមែនទែនបាទបងប្អូននៅក្នុងប្លង់ជាច្រើននៃប្រាសាទបាយ័នហ្នឹងខាងជើងហ្នឹងគឺកន្លែងទាក់ទាញមែនទែនភីបរទេសថតរូបផងដែរយើងឃើញថាបន្ទាប់ពីភ្លៀងធ្លាក់ហ្នឹងហើយភ្លៀងធ្លាក់មកមេធំមែនតើនៅខេត្តសៀមរាបដក់ទឹកហើយក៏ឃើញបាទស្វាស្វាកូនចៅមហាទេពស្មើមេឃនឹងលូតលេងហើយបងប្អូនឃើញក្នុងវីដេអូស្រាប់លូតលេងពីណាពីណីបាទស្វាសុបាយមិនថាមនុស្សមិនថាសត្វទេបងប្អូនពេលភ្លៀងមកគាត់សុបាយមនុស្សសុបាយការធ្វើស្រែដាំដំណាំទៅស្វាសុបាយលេងទឹកទៅដាក់ស៊ីផ្លែឈើហើយផឹកទឹកលេងទឹកនៅនឹងហ្មងកូនចៅមហាទេពស្មើវិញអើនិយាយពីស្វាវិញសំខាន់ណាបងប្អូននៅក្នុងហិណ្ឌូសាសនាបាទក៏ជាទេពដែរដូចជាក្នុងរឿងរាមកេរ្តិ៍មានហនុមានជាដើមមានសុគ្រីពមានបាលិនសុទ្ធតែជាមេតបស្វាទៅរំដោះតែព្រះនាងសីតាហ្នឹងហនុមានហើយរឿងកោសមុទ្រទឹកដោះមានមហាចម្ពូសត្វតែស្វាដែរបាទបងប្អូនអញ្ចឹងស្វានេះបាទជាដូនទីតាបុព្វការីរបស់ស្វាមានតាំងពីណាពីណីមកដូចឃើញចម្លាក់នៅតាមគោវត្តស
សាបាយ័ននេះគឺសបោចម្លាក់ដើមឈើហើយក៏មានស្វាអញ្ចឹងតាំងពីសម័យកសាងប្រាសាទមកមានស្វារហូតដល់ឥឡូវតជំនាន់ដូចតែមនុស្សដែរពីមួយជំនាន់ទៅមួយជំនាន់វាតកូនតចៅណាចៅទូតចៅលូតចៅលាហ្នឹងឯងតរហូតបងប្អូនហើយប្រាសាទបាយ័ននេះភ្ញៀវគាត់ចូលចិត្តនៅស្នាមញញឹមបាទស្នាមញញឹមដែលយើងហៅថាព្រះលោកេស្វរៈហ្នឹងបាទព្រះលោកេស្វរៈនៅក្នុងពុទ្ធសាសនាបែបមហាយាននំតម្រង់មុខដោយពុភៈហ្នឹងហើយតម្រង់ពុភៈដោយបកូនណាជ័យវរមន្តី7ដោយសារព្រះអង្គមានគេហៅថាសេចក្តីប្រាថ្នាហ្នឹងហើយយើងហៅខ្លះប្រាថ្នាពុទ្ធភូមិខ្លះប្រាថ្នាដើម្បីទៅឋានសខោតីក្នុងពុទ្ធសាសនាមហាយានហ្នឹងអញ្ចឹងព្រះអង្គព្រៀបដូចជាអង្គពោធិសត្វដែលមកប្រោះហ្នឹងហើយមកប្រោះជានារីរបស់ព្រះអង្គដឹកនាំជានារីរបស់ព្រះអង្គទៅកាន់ទីបរមសុខគឺឋាននៃសខាវតីបាទឋានសខាវតីនៅក្នុងពុទ្ធសាសនាមហាយានបើយើងក្នុងពុទ្ធសាសនាថេរវាទឬហៅថាហេនយានហ្នឹងគឺព្រះសម្មាសម្ពុទ្ធសំដែងពធទេសនាដឹកនាំពុទ្ធបរិស័ទរបស់ព្រះអង្គហ្នឹងទៅកាន់ទីបរមសុខហ្នឹងគឺព្រះនិព្វានបាទអញ្ចឹងខុសគ្នាខាងហាយាននឹងទៅឋានសកោវតីហើយខាងយើងហេនយាននឹងទៅឋានពៀនខាងហិណ្ឌូទៅឋានសួគ៌បាទឋានសួគ៌អីចឹងទៅនឹងហ្នឹងហើយអញ្ចឹងខុសខុសគ្នាបាទទ្រឹស្ដីសាសនាបាទខាងហិណ្ឌូខាងពុទ្ធទៅខាងបងប្អូនផ្សេងគ្រីស្ទានអ៊ីស្លាមអីចឹងទៅសត្វតែមានគោលដៅរៀងៗខ្លួនបាទតែតែមានគោលដៅសំខាន់គឺរំដោះចេញពីទុក្ខបាទម្នាក់ម្នាក់ស្វែងរកតែសុខប៉ុន្តែការស្វែងរកសុខតាមផ្លូវផ្សេងគ្នាបាទតាមផ្លូវផ្សេងគ្នាផ្លូវណាដែលគិតថាបានសុខនោះហើយនាំគ្នាធ្វើផ្លូវនឹងចោះបាទបងប្អូនហើយតែខ្ញុំបាទមិនបាននិយាយពិស្ដារអំពីប្រវត្តិបាទការសាងសង់ប្រាសាទបាយ័នទេបងប្អូនអីសត្វបាយ័ននេះបើបងប្អូនមកទេសនាមិនត្រឹមតែប្រភពមិនត្រឹមតែការថតរូបទេនៅតាមរោងតូងគឺមានចម្លាក់ប្រភេទច្រើនមិនសូវជាតាក់ទងរឿងទេវកថាប្រមាណនេះគឺច្រើនតែប្រវត្តិពិតប្រកបដូចជាចម្បាំងរវាងតបខ្មែរណាតបជើងគោកតបជើងទឹកតបខាងចាមបាទតបជើងទឹកចាមហើយតបចិនផងដែរហើយក៏មានចម្លាក់បង្ហាញអំពីជីវិតជីវភាពប្រចាំថ្ងៃរាប់មិនអស់នៅជុំវិញបាទប្រាសាទនិងសង្គ្រាមផ្ទៃក្នុងសង្គ្រាមសាសនាមានឆ្លាក់ទាំងអស់បាទតែបែកបាក់គួរឲ្យសោកស្ដាយបច្ចុប្បន្នក្រុមហ៊ុនរដ្ឋាភិបាលជប៉ុនឈ្មោះចាសាហ្នឹងសហការជាមួយអង្គការ UNESCO សហការជាមួយនឹងរដ្ឋាភិបាលអាញាធួអប្សរាដើម្បីនឹងធ្វើការជួសជុលឡើងវិញបាទអរគុណមែនទែនដល់រដ្ឋាភិបាលជប៉ុនតែងតែខ្នះខ្នែងតែងតែស្ទុបស្ទាក្នុងការជួយស្រោចស្រង់ជួយជួសជុលនៅប្រាសាទខ្មែរឡើងវិញមិនថាតែប្រាសាទបាយ័នទេប្រាសាទច្រើននៅអង្គរវត្តនៅខាងសម្បូរព្រៃគុកនឹងក៏ជប៉ុនជួយដែរបងប្អូនហើយជួយលោកខ្សៃមកជប៉ុន
ជួយខ្មែរយើងអញ្ចឹងណាបងប្អូនយើងទេប្រាសាទបាយ័នហ្នឹងបាទជាប្រាសាទយើងហៅថាប្រាសាទភ្នំបាទបងប្អូនក្នុងពុទ្ធសាសនាមហាយានតំណាងឲ្យភ្នំសមេរុដែលជាស្នូលនៃចក្រវាលតែមានក្រុងកោធំហ្នឹងគឺជាតំណាងបាទក្រុងកោធំអញ្ចឹងបាយ័នហ្នឹងចំកណ្ដាលកោធំហើយនៅជាន់ទី3នៃប្រាសាទបាយ័នដែលមានកម្ពស់ប្រមាណ14ម៉ែត្រគឺត្រូវបានសាងសង់ឡើងក្រោមសណ្ឋានជាមណ្ឌលមណ្ឌលានៃពុទ្ធសាសនាមហាយានបាទដែលមានន័យថាយ័ន្តហ្នឹងហើយជាទូទៅនៅត្រង់ប៉មកដាហ្នឹងគឺជាផ្ចិតនៃយ័ន្តតាំងបង្ហាញនៅរូបទេពចម្បងមួយអង្គធំបាទនៅទីនោះហ្នឹងគឺពុទ្ធប្រណិតពនាមជ័យពុទ្ធមហានាថដែលបច្ចុប្បន្ននៅវិហារអំពិលវែងបាទក្រោយរាជព្រះបាទជ័យមន្តី7ដែលព្រំបញ្ញសាសនាបានត្រឡប់មកជាសាសនាទី1វិញបាទប្រាសាទបាយ័នក៏ដូចជាប្រាសាទពុទ្ធសាសនាមហាយានដ៏ទីទីគឺត្រូវបានកែប្រែជាពុជនីយដ្ឋានព្រំបញ្ញសាសនាទៅវិញអញ្ចឹងពុទ្ធផ្សេងៗបានដាប់ចោលនឹងហើយជាមូលហេតុផលសំខាន់មួយដែលជ័យពុទ្ធមហានាថហ្នឹងគឺបានបាត់បង់នៅការគោរពបូជានឹងត្រូវបានគេទម្លាក់ចោលនៅក្នុងអណ្ដូងជ្រៅប្រមាណជា14ម៉ែត្របាទនៅយើងហៅថាអណ្ដូងព្រេងនៅបាយ័នណាបាទនៅប៉មកដានៃប្រាសាទបាយ័នបាទទើបតែឆ្នាំ1933បាទបំណែកពុទ្ធប្រណិយជ័យពុទ្ធមហានាថហ្នឹងក៏ត្រូវបានប្រទះឃើញនៅក្នុងបាត់អណ្ដូងបាទនៅក្នុងបាយ័នហ្នឹងដោយបុរាណវិទូបាទជនជាតិបារាំងលោកសុកត្រូវេបាទចតត្រូវេហ្នឹងនៅពេលដែលធ្វើកំណាយស្រាវជ្រាវអំពីគ្រឹះប៉មកដានៃប្រាសាទបាទហើយបំណែកបដិមានេះគឺត្រូវបានយកទៅផ្គុំនិងជួសជុលឡើងវិញហើយក្រោមរាជតម្រេះប្របាទស៊ីសវត្តមនីវងបាទបដិមាជ័យពុទ្ធមហានាថនេះគឺបានធ្វើពិធីអភិសេកបាទសាជាថ្មីថ្ងៃទី17ខែឧសភាឆ្នាំ1934ហើយបច្ចុប្បន្នតម្កល់គោរពបូជារហូតដល់សប្តាហ៍ថ្ងៃបាទនៅខឿនព្រះវិហារប្រាសាទ7ល្វែងស្ថិតនៅទិសឦសាននៃប្រាសាទបាយ័ននៅក្រុងអង្គរធំដល់សប្តាហ៍ថ្ងៃនេះតែម្ដងបាទបងប្អូនហើយផ្ចិតនៃប្រាសាទបាយ័នគឺហ៊ុំព័ទ្ធដោយប្រាង្គចំនួន8បាទសម្រាប់បូជាដល់ទេពផ្សេងៗនិងសត្វតបខាងក្រៅគឺមានប្រាង្គចំនួន4បាទចូលស្របតាមទិសនៃទិសសំខាន់ទាំង4បាទខាងលិចខាងកើតខាងជើងខាងត្បូងបាទដល់យោងតាមសាលាចារឹកនៅតាមមេទ្វារនៃទូប៉មនេះមួយចេះសេឈ្មោះទីផ្សេងផ្សេងបាទឲ្យយើងយល់ថាប្រាសាទបាយ័នបាទប្រៀបបានទៅនឹងធម្មសភាដែលហៅថាជាទីប្រជុំនៃអតិទេពនៃពុទ្ធសាសនាមហាយានផងហើយនឹងទេពនៅក្នុងព្រហ្មញ្ញសាសនាផងដូចព្រះសិវៈព្រះវិស្ណុតែជាដើមនឹងនោះយើងឃើញមានចម្លាក់ទាក់ទងទៅនឹងព្រះវិស្ណុនៅទិសខាងលិចហើយព្រះសិវៈនៅទិសខាងជើងឯព្រះពុទ្ធនៅទិសខាងត្បូងហើយនៅខាងកើតតម្កល់ទេពផ្សេងផ្សេងច្រើនទៀតសម្រាប់ព្រះជាដែលហៅថាក្សត្របាទហៅថាក្សត្រទូកដានៃប្រាសាទបាយ័នបានត្រូវបានបិទជាបន្តអសន្នបច្ចុប្បន្នសម្រាប់ធ្វើការជួសជុលអភិរក្សបាទបិទតាំងពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2020បាទមុនកូវីដបាទដល់ឥឡូវទើបបញ្ចប់ទេយើងកាលណាចប់រួចរាល់គឺចាប់ផ្ដើមបើក
សារឡើងវិញបាទអរគុណច្រើនបងប្អូន